ប្អូនបាទនេះផ្សិតម្ជោវាដុះចេញពីកឌាប្រភេទហ្នឹងណានេះខ្ញុំគ្នាមើលមើលកឌាហ្នឹងទូចទូចទេទូចទូចក្បាលវាខ្មៅខ្លួនវាសហើយនេះសបុកវាហើយនេះរឹសរឹសផ្សិតកញ្ជោដល់វាដុះចេញពីពីសបុកកឌាហ្នឹងនេះដល់ពេលវាដុះវាដុះចេញមកតូចឯដល់ពេលវាដុះមកចិត្តផុតដីអញ្ចឹងបានវារីកនេះនេះគល់នេះគល់វាគល់វាទូចអញ្ចឹងណាជាប់ចង់និយាយជាប់នឹងសបុកកឌានឹងដល់ពេលវាផុតឡើងលើមកដីមកវាចេះតែរីករីកធំអញ្ចឹងណាបាទនេះសិតតែគល់នេះបងប្អូននេះនេះគល់ឃើញទេគល់គល់ផ្សិតវាដុះចេញពីអាសបុកហ្នឹងបាទហើយនេះខ្ញុំជីកមើលខ្ញុំដកដកដកចង់និយាយថាដកផ្សិតវាចូលហើយយើងដកផ្សិតហើយយើងជីកមើលទៅគឺនៅក្នុងដីហ្នឹងគឺវាមានរូងជាកលុកជាសបុកកឌីមួយដុំមួយដុំអញ្ចឹងនេះរូងទៅទៀតអញ្ចឹងនៅក្នុងហ្នឹងវាវាដុះច្រើន